ចំហើយនៃការផ្ទុះនេះធំធេងនេះបើតាមការបញ្ជាក់ពីមន្ត្រីអង្គការស៊ីម៉ាក់ដែលបានចោះទៅត្រួតពិនិត្យបញ្ហាគ្រឿងផ្ទុះនេះការពីព្រឹកមិញហើយចំពោះបញ្ហាគ្រឿងផ្ទុះនោះនៅរសៀលថ្ងៃនេះតតតែម្ដងកំឡុងមន្ត្រីស៊ីម៉ាក់ក៏បានសម្រេចធ្វើការអាប់ដាច់បាទសម្រេចធ្វើការអាប់ដាច់គ្រប់យុទ្ធភ័ណ្ឌនេះជៀសវាងនៅការផ្ទុះហើយបើតាមការបញ្ជាក់ពីអាជ្ញាធរបាទដឹងថាការអាប់ដាច់នេះគឺធ្វើឡើងដោ
ແລະຄືຖືປີຈັງງ່າຍຕ່າງອໍຈາບາຖືປີຈັງງ່າຍໃຫ້ປ້າບັດໃຈວິທຍາຕາມວິທຍາປ້າ Wi-Fi ហើយគាត់ចំនួនគាត់ប្រើឲ្យចំងាយមួយ100ម៉ែត្រអញ្ចឹងហើយគាត់ប្រើបញ្ជាដោយប្រព័ន្ធអ៊ីនធឺណិតអាចផ្ដាច់ជា2ដើម្បីដឹកយុទ្ធភ័ណ្ឌបន្ទាន់ផ្ទុះប្រភេទ ហើយអាយុកាលនៃក្របបេ52នេះគឺបើតាមសមត្ថកិច្ចជំនាញគាត់ធ្វើការត្រួតពិនិត្យបានលើកឡើងថាមានអាយុ50ឆ្នាំហើយប៉ុន្តែនៅតែមានអាចផ្ទុះបានថាអនុភាពរបស់គាត់គឺអាចផ្ទុះ100%ហើយការប្រទះឃើញនេះគឺប្រទះឃើញនៅក្នុងបឹងក្រសាំងនៅក្នុងឃុំឈើទាលស្រុកគៀនស្វាយហើយប្រទះឃើញ ឃើញថាការពីថ្ងៃទី8មិនសិនមិញការពីថ្ងៃទី8ហើយត្រូវបានអេស្កាវ៉ាទ័រនឹងឃើញថាឲ្យកាយជីកបន្លាយបឹងនឹងឡើងវិញក៏ប្រទះឃើញនៅយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនេះបាទតាមអាជ្ញាធរជំនាញរបស់អង្គការស៊ីម៉ាក់នឹងបាទដឹងថាក្របនេះគឺជាក្របប្រភេទទម្លាក់ពីយន្តហោះដែលឲ្យឈ្មោះថា 52ដែលនិយមហៅថាក្រប 352ហើយដូចខ្ញុំបានជម្រាបជូនឃើញថាអនុភាពរបស់ក្របនេះឃើញថានៅតែផ្ទុះបាន 100% ចាបាទអាវុធមួយចំនួនគេថាក្បាលក្របមានតែមួយទេហើយខាងក្រោយហ្នឹងគ្រាន់តែជាផ្នែកនៃវាដើម្បីឲ្យផ្ទុះទេប៉ុន្តែក្រប 352នេះជំនាញបានបញ្ជាក់ហើយគេថាគាត់ក្របនោះគេថាមានក្បាលទាំងសងខាងតែម្ដងបាទឥឡូវនេះឃើញថារុស្ស៊ីនេះផ្ទាល់តែម្ដងការអាប់ដាច់នេះបានជោគជ័យហើយមិនមានបង្កទៅជាការបំពងសម្លេងឬក៏ប៉ះពាល់ដល់អាយុជីវិតប្រជាពលរដ្ឋនិងមន្ត្រីជំនាញបានចុះអន្តរាគមន៍និងធ្វើការងារនេះនោះទេហើយឥឡូវនេះក៏ដ
ទុះជីវងឱកាសនឹងអាចផ្ទុះឬក៏កាត់នឹងអញ្ចឹងសម្រាប់ធ្វើការបំបាយជាពីរដើម្បីឲ្យធ្វើយ៉ាងណាកាត់បន្ថយអនុភាពនៃបញ្ហាផ្ទុះនេះព្រោះថាបើតាមការបញ្ជាក់ដូចខ្ញុំបានជំនាញជុំមុននេះឃើញថាអនុភាពដែលផ្ទុះនោះបើសិនជាគ្រាប់នេះផ្ទុះគឺអាចបែកសាយកម្លាំងផ្ទុះនោះឃើញថា 1 គីឡូម៉ែត្រ 4 ជ្រុងអញ្ចឹងឃើញថាធំណាស់ហើយទោះបីជាយ៉ាងណាបើថាអាជ្ញាធរបានអាជ្ញាធរមូលដ្ឋានបានដឹងថាយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនេះឃើញថាស្ថិតនៅឆ្ងាយបាទស្ថិតនៅដែលប្រទេសទីតាំងដែលប្រទេសឃើញស្ថិតនៅឆ្ងាយពីលំនៅឋានប្រជាពលរដ្ឋអញ្ចឹងក៏វាជាសុវត្ថិភាពមួយដែរហើយគ្រាប់នេះមានអាយុកាល 50 ឆ្នាំហើយ
ហើយនេះសូមបញ្ជាក់ជូនថាអាជ្ញាធរជាពិសេសកម្លាំងជំនាញអង្គការស៊ីម៉ាក់បានដឹកក្របនេះទៅកាន់មូលដ្ឋានរបស់ខ្លួននៅឯខេត្តកំពង់ឆ្នាំងហើយដើម្បីធ្វើការពិសោធន៍និងត្រួតពិនិត្យបន្ថែមទៀតតទៅនឹងអនុភាពឬក៏កម្លាំងនៃការផ្ទុះតទៅនឹងក្របបី52នេះបាទ